ឡូដល់អ្នកខ្ញុំជាអមេនគ្នាយើងបន្តិចទេដែរអធ្លាប់ឆ្លងកាត់ជាមួយនៅមេរោគមួយនេះដែរវានៅជាប់ជាមួយនឹងឡងយេនៅលើទូរស័ព្ទដៃរបស់យើងដែរហើយហៅថា calendar ហ្នឹងចាអញ្ចឹងមេរោគនេះគឺគេហៅថាជា virus calendar virus calendar ហ្នឹងគឺអោវាមានតាំងនៅលើ iOS និង Android អញ្ចឹងនៅក្នុងវីដេអូមិននេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាតាំងពីតែម្ដងតាំង iOS តាំង Android តំបងញញឹមបែបអនតតាវៃរុញងវាចូលមកកាន់ទូរស័ព្ទយើងបានយ៉ាងដូចម្តេច ជាធម្មតាមេរោគរបស់ມັນនឹងគឺអាចចូលមើលតាមទូរស័ព្ទរបស់យើងតាមរយៈដែរយើងបាន klik ទៅលើវាឧទាហរណ៍ដូចជា link អឺ adfly ដែលជា link តែត он ជាមួយនឹង link sub domain ឲ្យគេរអលុយអញ្ចឹងឲ្យគេមាន manager មានអីយល់តាមវាក៏មាន spam ដែរបានទៅយើងចុច dismiss ក៏វាអីដើម្បីបំផុតប្រតិបត្តិតែគ្នាយើងខ្លះក៏អត់ដឹងអឺក៏ចេះអូខេអូខេអញ្ចឹងមុននឹងយើងចុចអីមួយអ្នកត្រូវច្បាស់ខ្លួនឯងថាអានោះវាជាអីព្រោះគ្នាជាមួយចំនួនភាគច្រើនគឺក៏អត់សូវយល់តែហ្នឹងអញ្ចឹង អត់ប៉េជីវាឡូតមកយើងចេះចុចចុចចុចតើអញ្ចឹងអានេះគឺរបៀបនៃការប្រើប្រាស់ website របស់ខ្ញុំទៅមុនយើងចុចគឺយើងត្រូវច្បាស់ថានំវិជាអីអញ្ចឹងពេលយើងចុច OK វាមកឃើញហ៎វាចាប់ដើមមាន event មួយដែលជាតំណលីងនៃ calendar ទាំងអស់ហ្នឹងតើត້ອງជាមួយនឹង event ដែលវាសម្រាប់ alert ថាទូរស័ព្ទយើងត្រូវបានគេ hack ឬមួយក៏វាឲ្យយើងចុចចំណងបន្តបន្តទៀតចឹងឲ្យយើង subscribe វាចឹងទៅក៏វាជាប់នៅលើជាមួយនឹង calendar របស់យើងចឹងទៅនេះឃើញទេ វានឹងជាប់ចឹងហ่ะហើយអានេះវាអត់ទាន់ធ្វើទូរស័ព្ទព្រោះដំណន់នឹងវាអត់ទាន់មានអីចឹងវានឹងឡូតជា event មករហូតដល់ពេលកាលណាដែលយើងបិទទូរស័ព្ទចឹងទៅស្អាប់របស់សុខៗវានឹងឡូតមកថាទូរស័ព្ទវាត្រូវបានគេ hack បានអីចឹងប៉ុន្តែវាអត់មានផលប៉ះពាល់អីវាមិនផលប៉ះពាល់ឡើយគឺវានឹងធ្វើឲ្យទូរស័ព្ទវាអណយវាជិះឲ្យឡូត event មករហូតហើយអ្នកខ្លះគាត់នឹងគាត់ជិះអភ័យ ដល់ពេលវាលោតមកវាឆា you has been hacked អីចឹងមកគេគេថាទូសាំត្រូវបានគេ hack ឯងហើយគេឲ្យចុច link តតគេរបៀបថាពេលដល់ link ហ្នឹងចុចទៅគេឲ្យយើងបិញពព័មានធនាគាររបស់យើងឬមួយក៏បិញពព័មានពីលេខទូរស័ព្ទពីអាស័យដ្ឋានពី password អីផ្សេងៗ password Gmail អីចឹងជាសំណោ phishing អីចឹងណាអញ្ចឹងវីវីមានតែប្រព័ន្ធហ្នឹងឯងហើយសម្រាប់ការលុប mail ហ្នឹងគឺវាងាយស្រួលមែនតើអ្នកអាចលុបបានតែគ្រាន់តែចូលទៅកាន់ calendar ហើយយើងចុចពាក្យថា calendar យើក៏អីវ៉ាន់ដែលវាប្លែកហ្នឹងនេះគឺអាមួយនេះយើងដោះក៉ារីសពីរហ្នឹងចេញមកឬមកយើងអាចចុចទៅលើ view ហើយយើងចុច unsubscribe subscribe មកយ៉ាអញ្ចឹងគឺយើងអាចលុបបានតែម្ដងអាហ្នឹងសម្រាប់ iOS 13ឡើងទៅលើ14យ៉ាសម្រាប់ iOS 13ចុចទៅខាងក្រោមអ្នកទាំងអស់គ្នាអាចចូលទៅកាន់ setting ហើយអ្នកទាំងអស់គ្នាស្វែងរកពាក្យថា password and account យ៉ា ចូលចូលទៅแน่นอนនឹងឃើញកន្លែងលុបហីព្រោះខ្ញុំមិនអាចចូលនៅក្នុងបានព្រោះវាស្អាតតែនៅលើ iPhone របស់ខ្ញុំគឺ iOS 15ខ្ញុំអញ្ចឹង iOS 14ឡើងលើគឺយើងលុបតាមបែបមួយ Calendar iOS 13នៅក្នុងអាចលុបតាមរយៈការចូលទៅកាន់ Password ជាមួយនឹងហីចូលទៅកាន់ Setting ហើយចូលទៅកាន់ Account នៃ Password ហើយយើងឃើញពីកន្លែងលុបហ្នឹងហីដើម្បីឲ្យកាន់ច្បាស់ខ្ញុំនឹងកាត់វីដេអូគេផ្សេងមកដាក់ចូលក្នុងវីដេអូខ្ញុំមកតាមពពុះនៅ YouTube ក៏មានច្រើនដែរអានេះសម្រាប់ iOS ណា Ờ, nhưng vậy vì Android bình mà អ <and> <analysis> so ្នេះគឺជាទូរស័ព្ទ Android របស់ខ្ញុំគ្រាន់តែជាធម្មតាណាអ្នកនរគ្នា Android គឺអត់ប្រើបានជាមានការវាយលុកតាមរយៈ Calendar បានឆរណាស់ណាទេប៉ុន្តែបើសិនជាបើសិនណចូលប្រតិះណអាចជួយការលុបវាໄດ້គ្រាន់តែចោតទៅកាន់អានេះខ្ញុំខ្ញុំអត់មានវិធីរកទេអញ្ចឹងខ្ញុំខ្ញុំបបាក់ក្នុងបរិຫານណឲ្យនរទៀតចោតទៅកាន់ Setting ហើយបើយើងចង់លុបអ បន្តមកយើងចូលទៅកាន់ app បន្តមកយើងអឺយើងចុចពាក្យ see all app ហើយយើងមើលនៅខាងលើវាមានឆៃយើងដាក់ចូលទាំង system មកហើយយើងស្វ័យពាក្យ calendar calendar storage ឃើញទេយ៉ាយើងចូលទៅកន្លែង storage and cache យើងធ្វើការ clear វាតែម្ដងទៅអស់ហើយហើយយើងថយមកទៀតថយមកទៀតយើងរកពាក្យ calendar ទៀតចាំយើងយក calendar ហ្នឹងខាងលើណឹងមួយទៀតជិះចូលកន្លែង store រៃ and cache មកយើង clear វាមួយទៀតមកអស់ដែរយក clear store រៃហ្នឹងមកគឺតោះប៉ុណ្្នឹងតើគឺបានអាហ្នឹងសម្រាប់ Android គឺងាយមែនទែនហើយបើស្អនជិះវាជាប់នៅក្នុងជាមួយនឹងអឺបើស្អនជិះវាអ្នកឯងនេះបាទ add event មួយហ្នឹងចូលទៅក្នុង account Google ព្រោះ calendar នេះគឺជា calendar event របស់ Google account ចង់អឺខ្ញុំមានវិធីលុបទៀតបើសិនជាលុបមិនអត់អ្នកអស់អ្នកខមមិនក្នុងក្រុមខ្ញុំនឹងប្រាប់អ្នកទាំងអស់នេះតាមរយៈខមមិននេះម្ដងព្រោះយើងអាចយើងត្រូវទៅលុបតាមរយៈ Google Account របស់យើងតែខ្ញុំអត់បានធ្វើឲ្យអ្នកទាំងអស់នេះមើលទេគាត់ថាបើសិនជាមានបងប្អូនណាដែលជាប់នៅក្នុង Google Account ខ្ញុំប្រាប់ពីវិធីលុបខ្ញុំនឹងខមមិនប្រាប់ក្នុងក្រុមថាធ្វើមិនមែនបឋានទៀតអូខេ anyway ខ្ញុំអត់មានអីច្រើនទេវីដេអូមួយនេះអឺបើសិនជាមានសំណួរឬមិនមានចម្ងល់អីដែលចង់សួរខ្ញុំខ្ញុំនឹងប្រាប់แน่นอนតាមរយៈខមមិនក្នុងបឋានទៀត ហើយអកូនមែនតែនសម្រាប់ការតាមដានរបស់អ្នកទាំងអស់នេះតាមពត់ទៅមីរោគទាំងអស់នេះបើគិតមកដល់ហើយវាអត់ស្ូវជាពេញយោមិនគ្រាន់ថាវានៅតែមានអញ្ចឹងអញ្ចឹងអានេះខ្ញុំប្រាប់អ្នកទាំងអស់ពីវិធីសាសថាមីរោគនោះវាឆ្លងមកដល់ឫសាអីយើងនិយាយស្រួលក្នុងការការពារហើយពេលដែលយើងជួយប្រទេសអានោះតើយើងត្រូវធ្វើដោយម្លេចតាមពត់បើខ្ញុំនិយាយពីភិររនៃការពារភិររដែរមីរោគនោះវាអាចវាយបង្ហាញមកកាន់ទូរស័ព្ទរបស់យើងបានគឺវាមានតិចមែនតែន ចឹងអ្នករាល់នេះបើសិនជាបានជួបអានោះគឺអត់មានបារម្ភទេគ្រាន់វាជា scam មិនយក scam ធម្មតាតែវាតែចង់លោតឲ្យយើងឃើញហើយវាចង់ hack យើងមកតង់ទៀតតាមរយៈការដាក់ទៅលើ event ហ្នឹងអនុញ្ញាតលីងផ្សេងផ្សេងណាសរុបនេះវិញអរគុណខ្លាំងណាស់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ